សិក្ខាសាលាបញ្ជ្រាបចំណេះដឹងតាក់ទងទៅនឹងបញ្ហាសង្គមដល់ព្រះសង្ឃត្រូវបានរៀបចំឡើងនៅខេត្តសៀមរាបដោយអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍបានយកទីតាំងសាលាឆាន់វត្តរាជបូរសម្រាប់បណ្ដុះបណ្ដាលសិក្ខាកម្មរយៈពេល 2 ថ្ងៃគឺចាប់ពីថ្ងៃទី 22ដល់ថ្ងៃទី 23ខែកក្កដាសិក្ខាកម្មភិជ្ជរជាព្រះសង្ឃមកពីបណ្ដាវត្តក្នុងស្រុកក្រុងទាំង 12នៃខេត្តសៀមរាប រួមទាំងតំណាងព្រះសង្ឃដែលគ្រប់គ្រងការផ្សាយរបស់វិទ្យុចំនួនដល់កម្មវិធីសរុបចំនួនហកសិបអង្គនេះនាយកអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍលោកធម្មបណ្ឌិតហេងមុនីចិន្តាឲ្យដឹងថាជារៀងរាល់ឆ្នាំស្ថាប័នរបស់លោកតែងរៀបចំសិក្ខាសាលានេះឡើងដែលជាកម្មវិធីពុទ្ធសាសនាផ្សារភ្ជាប់នឹងកិច្ចការសង្គមសិក្ខាសាលានេះបាននិមន្តព្រះសង្ឃដែលលោកមានកម្មវិធីវិទ្យុរបស់ខ្លួនមកផ្ដល់ចំណេះដឹងបន្ថែមតាក់ទងទៅន
លើបញ្ហាសំរាមធម្មនិតហេងមនីចិន្តាពន្យល់យ៉ាងដូចនេះថាពេលនេះយើងផ្ដោតទៅលើបញ្ហាសំរាមដែលនៅក្នុងខេត្តនីមួយនីមួយហើយដែលហេតុតថាវិការយើងមានកំណត់ក្នុងឆ្នាំនេះយើងបានធ្វើនៅខេត្តបាត់ដំបងតាក់ទងទៅរឿងអនាម័យនៅតាមដងស្ទឹងសង្កែនៅខេត្តសៀមរាបនេះយើងពង្រីកវិសាលភាពទៅលើពាក្យថាប្រហ្វង់ក្នុងការគ្រប់គ្រងសំរាមនិងសោភ័ណ្ឌដើម្បីសោភ័ណ្ឌភាពអង្គរហើយយើងបំរុងនៅធ្វើមួយនៅខេត្តកំពង់ធំរួមមានស្ទឹងសែនដែលហូរចាក់ចូលទៅក្នុងទន្លេសាបហើយនៅខេត្តពោធិ៍សាត់ដែលមានស្ទឹងពោធិ៍សាត់ចាក់ចូលទន្លេសាបដែរគោលបំណងគឺដើម្បីឲ្យប្រហ្វង់លោកយកចិត្តទុកដាក់សូមឲ្យលោកបានផ្សព្វផ្សាយប្រធរតាមរយៈការទេសនារបស់លោកផ្ទាល់ព្រះអង្គក្តីតាមរយៈវិទ្យុដែលព្រះអង្គកាន់កាប់ក្តីដើម្បីឲ្យពុទ្ធបរិស័ទនេះជួយកាត់បន្ថយនៅក្នុងការបោះចោលសំរាមប្រេះផ្ដាសកាត់បន្ថយនៅការប្រើប្រាស់ដបផ្លាស្ទិកជាដើមដើម្បីធ្វើយ៉ាងម៉េចឲ្យបរិស្ថានរបស់យើងស្ថិតនៅក្នុងលក្ខណៈដែលមិនងាយនឹងរលំបាក់បែកទេតកតងទៅនឹងការចូលរួមក្នុងការងារបរិស្ថាននេះដែរកន្លងមកប្រសងក្នុងស្ថាប័នក្រមប្រឹក្សាកិច្ចការវត្តអារាមក្នុងឧឈានគរដែលកាត់ថាគោមាប៉ាបានអប់រំដល់បណ្ដាវត្តជាង30ក្នុងឧឈានគរឲ្យយល់ពីការទុកដាក់សំរាមនិងការដាំដាំឈើឡើងវិញជាដើមធម្មនិតហេងមនីចិន្តាសង្កេតឃើញថាក្រោយចូលរួមក្នុងកម្មវិធីអប់រំរួចមកវត្តអារាមមួយចំនួនបានផ្លាស់ប្ដូរមុខមាត់ដោយមានការដាក់ធុងសំរាមការញែកសំរាមពិសេសការរៀបចំសួនច្បារនិងការដាំដាំឈើឡើងវិញបង្កើនសោភ័ណភាពក្នុងវត្តអារាមដំបូងបំផុតដែលខ្ញុំធ្លាប់បានសង្កេតមើលគឺការផ្លាស់ប្ដូរទៅលើរឿងលោកចាប់ដើមមានធុងសំរាមប៉ុន្តែប្រហែលជាដំបូងនេះលោកអត់តាន់បានចាត់ចែងរឿងបែងចែកទេព្រោះការបែងចែកសម្រាប់នេះទីមួយគឺវាត្រូវការធនធានដើម្បីទិញរបស់ផ្សេងៗខ្ញុំបែងចែកទីពីរដែលហេតុថាយើងអត់មានឡានសម្រាប់ដឹកទៅដល់តាមវត្តតាមអីនេះលោកជួនកាលលោកត្រូវទៅដុតដូច្នេះនៅបញ្ហាមួយទៀតគឺការដុតដែលយើងព្យាយាមថាបើលោកមិនដុតលោកយកទៅកប់យូរៗទៅអស់កន្លែងកប់ហើយក៏ជាបញ្ហាមួយពីព្រោះយើងប្រទេសយើងមិនតន់រីចម្រើនហើយឡានសម្រាមទៅយកពីវត្តលោកមិនតន់បានតែយ៉ាងហោចណាស់លោកចាប់ផ្ដើមសម្អាតនៅសៀមរាបនេះជាតួយ៉ាងដែលវត្តដែលចាប់ផ្ដើមធ្វើក្នុងរយៈរបស់ក្រុមគោមាប៉ានមានវត្តហ្វៃរមៀតវត្តបូនេះជាដើមហើយវត្តដតីទៀតនៅទីក្រុងនេះគឺចាប់ផ្ដើមវត្តនៅគ្រប់កន្លែងទាំងអស់ស្ទើរតែចាប់ផ្ដើមយល់ពីរឿងសម្រាមសម្រាប់អ្នកទេសចរទី2ការផ្លាស់ប្ដូរបន្តរបស់លោកគឺនៅកន្លែងផ្ទះបាយយើងឃើញនៅកន្លែងផ្ទះបាយឃើញតាមវត្តនានាចាប់ផ្ដើមមានអនាម័យជាងមុនចុះនៅរដូវភ្ជុំឥឡូវនេះដែលយើងផ្ដោតសំខាន់គឺរដូវភ្ជុំខាងមុខនេះជាយាមកុំឲ្យលោករៀបចំអីដែរវាធ្វើឲ្យប៉ះពាល់អគ្គនាយកក្រុមហ៊ុនអារ៉ាខាវ៉ាលោកអៀងសុធិរាដែលធ្វើជាវាគ្មិនក្នុងសិក្ខាសាលានៅពេលនោះបាននិយាយថាបញ្ហាសំរាមគឺជារឿងចាក់ស្រេះក្នុងសង្គមខ្មែរនិងទាមទារការអប់រំដល់ពលរដ្ឋឲ្យបានច្រើនលោកពន្យល់ថាសំរាមគ្មានវិញ្ញាណឬមានចលនាបំលាស់ទីនោះទេលើកលែងតែមនុស្សជាអ្នកគ្រប់គ្រងវាការងារនេះគឺទាមទារការសហការនិងការយល់ដឹងពីប្រជាពលរដ្ឋជាចាំបាច់លោកលើកឡើងថាការសំរាមរបស់ដែលយើងសល់នេះគឺសិតតែវាជារបស់ដ៏អត់វិញ្ញាណនេះវាមិនដូចគោដូចកបីដូចសេះតម្រៃឬក៏ការគ្រប់គ្រងអីមនុស្សអីទៅណានិយាយរួមមនុស្សនឹងអាចគ្រប់គ្រងសំរាមបានឲ្យតែយើងមានការហាក់ការគ្នាមានការយល់ដឹងពួកបណ្ដាប្រទេសមួយចំនួនហើយនឹងបណ្ដាទីតាំងវត្តអារាមមួយចំនួនឬក៏រមណីយដ្ឋានមួយចំនួនក៏យើងអាចធ្វើបានដែរតែសំខាន់ត្រង់ថាសម្រាមនេះវាអត់ចេះធ្វើឲ្យខ្លួនឯងនេះគឺយើងជាអ្នកចាត់ចែងវាទាំងស្រុងអញ្ចឹងបើយើងមើលពីសម្រាមមិនបាច់លំដាប់លំដោយគាត់ថាតាម
ตามมวยม่องมวยม่องคือថាសម្រាមជាមួយសភនភាពហើយតែកន្លែងណាមានសម្រាមអាកន្លែងហ្នឹងវាទៅយើងខំតុបតែងរៀបចំអីក៏ដោយវាបាត់សភនភាពហើយសម្រាមហើយនឹងសក្តិថ្លៃថ្នូរបើយើងផ្ទះណាទីតាំងណាក៏ដោយអួតយ៉ាងម៉េចក៏ដោយឲ្យតែថាមានសម្រាមហើយគឺលែងថ្លៃថ្នូរហើយបើមនុស្សនឹងមានលុយមានកាក់ជីឡានល្អមិនក៏ដោយ ឲ្យតែបោះសម្រាមចោលគេមើលឃើញហ្នឹងអានឹងបោះសម្រាមចោលអត់ចេះគិតអានឹងក៏បាត់ថ្លៃធ្នូដែរអ្នកជំនាញផ្នែកគ្រប់គ្រងសម្រាមនិងកែច្នៃរូបនេះពន្យល់ថាសម្រាមប្រផលប៉ះពាល់ទាំងសុខភាពផ្លូវកាយនិងសុខភាពផ្លូវចិត្តសម្រាមបង្កឲ្យមានជំងឺជាច្រើនដូចជាបញ្ហាផ្លូវដង្ហើមពោះវៀនជំងឺធុញថប់គេមិនលក់ជាដើមហើយសម្រាមនិងសុខភាពនេះគឺមួយទៀតគឺថាទាំងសុខភាពកាយទាំងសុខភាពចិត្តអ្នកណាដែលរស់នៅ ក្បែរសម្រាមហើយនឹងកន្លែងដ៏អត់មានសម្រាមគឺខុសគ្នាឆ្ងាយសុខភាពផ្លូវកាយរួមមានតាំងពីជំងឺផ្លូវដង្ហើមតាំងពីជំងឺពោះវៀនឬអីទាំងអស់អ្នកនៅចិត្តសម្រាមហើយអ្នកនៅអត់នៅចិត្តសម្រាមគឺមួយមានតែមួយអត់ទេហើយបើសុខភាពផ្លូវចិត្តវិញអ្នកនៅចិត្តសម្រាមនឹងច្រើនតែធុញថប់គេមិនលក់ស្អុយអីចឹងទៅលំដាប់ធ្វើការបង្កើតម្ចាស់អាជីវកម្មតេតងទៅនឹងបញ្ហាបរិស្ថានដែលនោះលោកយើងសុធារ៉ាប្រយោបល់ថាដើម្
ហើយនឹងអ្នកប្រើប្រអប់ស្នោអញ្ចឹងបើយើងម្នាក់ម្នាក់នឹងរួមគ្នាប្រើភិកច្រើនច័ន្ទស្រៈប្រអប់ស្នោវាត្រូវតែថតតែកតងទៅនឹងការចូលរួមរបស់ព្រះសង្ឃលោកអៀងសុធារាមានសតិធិនិយមថានឹងអាចចូលរួមដោះស្រាយបញ្ហាសម្រាប់នេះកាន់តែមានប្រសិទ្ធភាពតួនាទីព្រះសង្ឃបើខ្ញុំសូមព្រះសង្ឃលោកជួយគឺថាអទេសនាមានរឿងទេសច្រើនមិនបើទេសរឿងសម្រាប់ហ្នឹងគឺសម្រាប់ជាមួយនឹងសុខភាពសំខាន់គឺថាវាប៉ះពាល់សុខភា
tam phum tam teh pe bon pe tien ai chern jeung jeung phong hai bichi chon ko sdap ne pe khlas sdap rueng os nung tae kot ko chou ruom chnai jeung tae hai khang vichu tuol tuol khang sam po amien jeung chuoy pathan tiet tae lok ieng suthira yol tiet tha bae men ten tha bae jeung thveu ka chmuoy nung neak phseing sthaban phseing phseing pahal che trou os thavika chnai dambei damnar ka labiem chang a ចំពោះប្រសងវិញលោកអាចនឹងបន់សពឬក៏អាចបន់ផ្ការឬក៏អាចពិធីអីកិច្ចអីផ្សេងៗឬក៏បើសក់បើសិកាមកវត្តរៀនសូត្ររឿងពុទ្ធសាសនានេះលោកអាចពិជ្រាបរឿងសម្រាប់នឹងចូលបានដោយយើងអត់មានអស់ថាវិការអីទេប្រសងបើយើងមែនតើបើសពទៅបីក្មេងចាស់ក៏ដោយឲ្យតែលោកប្រកែទេប្រកែបយោដឹងតថាចូលចិត្តទេហើយស្ដាប់ទៅដោយតែមានប្រកបរឿងសម្រាប់ប៉ុន្តែបើយើងអត់បានបង្ហាញលោកទេអត់បានបង្ហាញលោកដោយតែខ្ញុំជំរាបជូនមិញទេលោកដ